ឆ្លងក្លៀនត្រជាបេះដូងអនដែតអនដូងនឹងចាំស្នេហ៍មើលមេស្រែកប្រាប់ដូងខែដឹងតែខ្ញុំមានស្នេហ៍បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. AC បាទជាខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវតាក់ទិនទៅនឹងកញ្ញាដេនីខ្វាន់ចាត់ទុក MV បាត់ផ្កាយព្រឹកបាទឲ្យធ្វើឲ្យខូចបាត់ឲ្យមរតកដើមបាទហើយពុកម៉ែបងប្អូនធ្លាប់ដឹងមកហើយបាត់ចម្រៀងថ្មីបាត់របស់លោកបាត់លោកម៉ៃសុគន្ធបាទម៉ៃសុគន្ធគាត់បានបញ្ចេញបទចម្រៀងមួយបទដែលមានចំណងជើងថាផ្កាយព្រឹកបាទដោយសម្ដែង MV ដោយកាយវិការវីដេអូមិនសមរម្យដែលធ្វើឲ្យមហាជនពុកម៉ែបងប្អូនបាទជាពិសេសតារាស្រីរូបនេះមានការបន្ទោសបន្អាប់និងដាក់បន្ទុកយ៉ាងធ្ងន់ធ្ងរផងដែរទៅលើបទចម្រៀងមួយបទនេះបាទដែលធ្វើឲ្យខូចបទពីមរតកដើមយើងផងដែរបាទថ្មីៗនេះគេឃើញថាមានការបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនង Facebook របស់តារាសម្ដែងស៊ិចស៊ីដេនីខ្វាន់បង្ហាញពីទស្សនៈតខ្លួនរបស់នាងបាទមិនពេញចិត្តចំពោះ MV បទចម្រៀងថ្មីរបស់លោកម៉ៃសុគន្ធបាទគឺបទកាយព្រឹកបាទដែលជាបទមរតកសំនៀងដើមរបស់លោកសិនបាទលោកតាសិនស៊ីសមុទ្របាទថាចេញមកអត់ទៅសមទេដោយសារតែការចេញវីដេអូបែបនេះបាត់តារាសម្ដែងសាច់សខ្ចីបាត់សិចស៊ីគឺជាម្ចាស់ហាងសាឡនមួយផងដែរបាត់កញ្ញាដេនីខ្វាន់បានបញ្ចេញទស្សនៈរបស់ខ្លួនបាត់ជំនួញបាត់ចម្រៀងថ្មីរបស់លោកម៉ៃសកុនគឺបាត់ផ្កាយព្រឹកដែលជាបាត់មរតកសំនៀងដើមរបស់ស៊ិនស៊ីសមុទ្របាត់ដោយនាងបាននិយាយថាបាត់ហ្នឹងចេញមកភ្លាមភ្លាវតែម្ដងបាត់បើអត្តន័យចម្រៀងនិងសាច់រឿងអត់ស៊ីគ្នាតតែសោះបាត់សារដែរដេនីខ្វាន់បង្ហោះបាននឹងបានសរសេរផងដែរថាបាទខ្ញុំយល់ថាចម្រៀងនឹងហើយគឺជាសាច់រឿងបាទអត់សូវស៊ីគ្នាទេបាទតលតែសោះបាទហើយក៏មិនសមគួរណាយកបទចម្រៀងមរតកដើមរបស់លោកតាសិនស៊ីសមុទ្របាទមកធ្វើអញ្ចឹងទេព្រោះខ្ញុំធ្លាប់មើលការសម្ដែងបទនឹងពីមុនដែរបាទតែមើលទៅសមនឹងសាច់រឿងនេះឆ្ងាយណាស់បាទមិនមែនចេញមកភ្លាវអញ្ចឹងទេបាទដូច្នេះបាទធ្វើឲ្យខូចបាត់មរតកដើមអស់ហើយបាទបើអាចគួរតែកុំយកបាត់ចម្រៀងមរតកដើមមកច្រៀងអីបើចេញ MV មកបែបនេះបាទខ្ញុំនិយាយនេះមិនមែនជន់ពលិចទេគ្រាន់តែយល់ថាមើលទៅដូចជាមិនសមបាទខ្ញុំយល់សម័យនេះមិនមែនដូចជាសម័យដើមនោះទេបាទគឺត្រូវមានការអាប់ដេតប៉ុន្តែគឺត្រូវធ្វើឲ្យសមនឹងសាច់រឿងនៃបាត់ចម្រៀងនិងបាត់ភ្លេងផងដែរបាទមុននឹងចេញ MV មួយមួយតាក់ទិនទៅនឹងបាត់មរតកជាតិដើមបាទនេះគឺជាសាររបស់កញ្ញាដេនីខ្វាន់ដែលបាននិយាយរិះគន់តាក់ទិនទៅនឹងលោកម៉ៃសុគន្ធដែលបានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាផ្កាយព្រឹកបាទអត្ថន័យបទពីដើមទេប៉ុន្តែការសម្ដែងវិញគឺអស់តោះតែម្ដងបាទរៀងបែបបទចម្រៀងបែបសិចស៊ីស្រាតទាំងអស់តែម្ដងបាទមិនដឹងថាគាត់មានការយល់ឃើញយ៉ាងណាបាទទើបចេញបទចម្រៀងបែបនេះបាទដែលធ្វើឲ្យនៅក្នុងបណ្ដាញសង្គមទំនាក់ទំនង Facebook បាទជាពិសេសពុកម៉ែបងប្អូនមហាជនទូទាំងក្នុងក្រៅប្រទេសមានការរិះគន់យ៉ាងចាស់ដៃផងដែរចំពោះបាទចំពោះតារាចម្រៀងមួយរូបនេះបាទអញ្ចឹងរឿងរ៉ាវមួយនេះបាទយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា